នអំពីអវាទរបស់ព្រះពុទ្ធ3យ៉ាងនៅក្នុងពុទ្ធសាសនាព្រះអង្គលោកព្រះសម្មាសម្ពុទ្ធលោកសម្ដែងអវាទដែលធំធំមាន3យ៉ាងដោយការសម្ដែងនៅអវាទ3យ៉ាងនេះឯងហាក់បីដូចជាសម្ដែងនៅពធទាំង84000បឋមខណ្ឌប្រសូតព្រះអវិន័យព្រះអភិធម្មទាំង84000បឋមខណ្ឌហ្នឹងគឺសង្គ្រោះចូលនៅក្នុងអវាទទាំង3យ៉ាងនេះឯងអវាទទី1សัพពបាបស្សៈអករណੰការមិនធ្វើនៅអំពើបាបទាំងពួងឲ្យវាចាកនៅតិចរិតទាំង3ដឹងទេតិចរិតណាប្រាប់មិញដឹងទេមានកាយតិចរិតជ័យតិចរិតនិងមโนតិចរិតបានន័យថាការធ្វើអាក្រក់ដោយកាយធ្វើអាក្រក់ដោយវិចារធ្វើអាក្រក់ដោយចិត្តអវាទទី1ហ្នឹងគឺព្រះអង្គលោកឲ្យវាចាកនៅការធ្វើអំពើអាក្រក់ដោយកាយដោយវិចារដោយចិត្តដោយវិចារបានថាឲ្យលះបង់ចោលហើយអវាទទី2ព្រះអង្គលោកសម្ដែងថាកុសលសោបសម្បទាឲ្យញ៉ាំងកុសលឲ្យដល់ព្រមដោយសច្ចរិតទាំង3វិញសច្ចរិតទាំង3មានកាយសច្ចរិតវិជ័យសច្ចរិតនិងមโនសច្ចរិតអញ្ចឹងអវាទទី2នេះគឺព្រះអង្គលោកឲ្យយើងសន្សំធ្វើនៅសេចក្តីល្អទៅតាមផ្លូវកាយទៅតាមផ្លូវវិចារហើយនឹងតាមផ្លូវចិត្តហើយអវាទទី3ព្រះអង្គលោកសម្ដែងថាសច្ចតបរិយោតបណាំងឲ្យជំរះនៅចិត្តរបស់ខ្លួនហ្នឹងឲ្យធូររផង់ឲ្យធ្វើចិត្តហ្នឹងឲ្យធ្វើចិត្តហ្នឹងឲ្យធូររផង់ឲ្យធ្វើចិត្តហ្នឹងប្រះចាកនៅអកុសលធម៌ទាំងពួងឲ្យរក្សាចិត្តហ្នឹងហ្នឹងអវាទទាំង3ហ្នឹងដែលព្រះអង្គលោកសម្ដែងជាការទូមានព្រានប្រដៅឬក៏ហាក់បីដូចជាការសង្ខេបនៅធម៌ទាំង84000បឋមខណ្ឌដែលសត្វលោកទាំងឡាយហ្នឹងគិតថាធម៌របស់ព្រះហ្នឹងច្រើនណាស់មិនដឹងរៀនពីតាណាទុកតាណាទេអញ្ចឹងមានកន្លែងសង្ខេបបងមានកន្លែងសង្ខេបនៅក្នុងអវាទទាំង3យ៉ាងហ្នឹងដែលព្រះអង្គសម្ដែងថាសัพពបាបស្សៈករណੰកុសលសោសម្បទាសច្ចតបរិយោតបណੰអេតាំពុទ្ធានសាសនាណាកិរិយាមិនធ្វើនៅអំពើបាបទាំងពួងកិរិយាញ៉ាំងនៅកុសលគឺញ៉ាំងនៅសេចក្តីល្អឲ្យកើតឡើងកិរិយាជំរះនៅចិត្តរបស់ខ្លួនឲ្យធូររផង់ទាំង3យ៉ាងនេះឯងគឺជាអវាទណារបស់ព្រះសម្មាសម្ពុទ្ធឯតាំពុទ្ធានសាសនាជាអវាទរបស់ព្រះសម្មាសម្ពុទ្ធនេះអង្គសម្ដែងហើយយើងពិចារណានៅនៃខ្លឹមសារនៅក្នុងអវាទនីមួយៗដែលព្រះអង្គលោកសម្ដែងទី1សัพពបាបស្សៈអករណੰលោកសម្ដែងថាកុំធ្វើនៅអំពើបាបទាំងពួងហើយមិនបានព្រះអង្គលោកមិនឲ្យយើងធ្វើនៅអំពើបាបទាំងពួងយើងគិតមើលគិតអំពី ធ្វើបាបមើលពាក្យថាបាបមួយម៉ាត់ហ្នឹងយើងចូលចិត្តទេចូលចិត្តអត់ហើយបាបហ្នឹងប្រែតែម៉េចបាបហ្នឹងបាបបាហ្នឹងប្រែមកប្រែតែម៉េចបាបហ្នឹងគឺប្រែថាសេចក្តីអាក្រក់មែនទេរឿងអាក្រក់បើអំពើគឺអំពើអាក្រក់អំពើដែលមិនជាទីពេញចិត្តហើយសួរថាសត្វលោកដែលកើតមកនោះពីណាចង់បានអាក្រក់បងចូលចិត្តអាក្រក់អត់ឲ្យតែលើថាអាក្រក់ឲ្យតែលើថាមិនល្អហ្នឹងជៀសចេញកិច្ចចេញដើរចេញហើយអត់ចង់ទេសូមទៅរូបរាងកាយក៏ដោយឲ្យតែមើលទៅវាអាក្រក់អាក្រៃខ្លាំងពេកហ្នឹងឡើងក្បែរឯងទេឃើញទេមែនទេមិនយ៉ាងហើយព្រះអង្គលើកសំណែងថាអំពើអាក្រក់ឬក៏សេចក្តីអាក្រក់ទាំងអស់នេះគឺជាកម្មដែលសត្វលោកទាំងឡាយមិនពេញចិត្តគឺជាទង្វើដែលសត្វលោកទាំងឡាយមិនចង់បានណាអញ្ចឹងកាលណាបើយើងមិនចូលចិត្តរឿងអាក្រក់មិនចង់បានអាក្រក់តើយើងប្រព្រឹត្តធ្វើនៅអំពើអាក្រក់ទៅអីគេថាបាបនេះព្រះអង្គសម្ដែងហើយកម្មបុគ្គលណាប្រព្រឹត្តបែបណាគឺទទួលបែបហ្នឹងមែនទេអញ្ចឹងយើងធ្វើអាក្រក់វាបានអាក្រក់ហើយហើយយើងធ្វើល្អវាបានល្អហើយយើងសម្លាប់គេអញ្ចឹងទៅជាតិក្រោយគេសម្លាប់យើងវិញអញ្ចឹងទៅយើងធ្វើអាក្រក់យើងមិនរក្សាសិលយើងមិនឲ្យទានយើងមិនចម្រើននៅមេត្តាភាវនាអញ្ចឹងទៅកើតទៅជាតិក្រោយហ្នឹងយើងមិនបានរក្សាសិលអាយុនឹងក៏ខ្លីអញ្ចឹងទៅយើងមិនបានឲ្យទានជាតិក្រោយកើតមកវាខ្សត់ទ្រព្យខ្សត់សម្បត្តិអត់មានទ្រព្យសម្បត្តិអញ្ចឹងទៅយើងមិនបានចម្រើននៅភាវនាមិនបានសិក្សារៀនសូត្រនៅចំណេះដឹងផ្សេងផ្សេងឬក៏ធម៌អាសិក្ខាវិន័យអញ្ចឹងទៅកើតទៅជាតិក្រោយវាជាប់នៅឧបនិស្ស័យខ្ជិលអញ្ចឹងទៅណារៀនអីក៏មិនប្រកែរៀនអីក៏មិនសូវចេះដូចគេអញ្ចឹងទៅវាអត់មានដើមទុនណាវាអត់មានដើមទុនពីខាងដើមមកបងវាអត់មានដើមទុនតែឃើញគេកើតមកមានទ្រព្យមានសម្បត្តិមានកិត្តិយសមុខមាត់មានទាំងបញ្ញាឆ្លាតវាងវៃរៀនឆាប់ចេះឆាប់ចាំសុទ្ធតែជាបុគ្គលអ្នកបានសន្សំនៅដើមទុនសន្សំនៅដើមទុនទុកពីជាតិមុនមកច្រើនមកគេហើយហើយតែកាលណាកើតមកអត់សូវមានដើមទុនហើយខាងតែប៉ុន្តែគាត់ថាដើមទុនពីខាងដើមមកមិនសូវមានបច្ចុប្បន្នហ្នឹងយើងបានកើតជាមនុស្សហើយអញ្ចឹងយើងត្រូវប្រឹងប្រែងបន្តទៅទៀតទៅណាលះបង់នៅអំពើបាបនឹងចោលទៅទីមួយគឺព្រះអង្គលោកសម្ដែងថាឲ្យលះបង់នៅអំពើបាបនៅសេចក្តីអាក្រក់នឹងចោលទៅកុំធ្វើនៅសេចក្តីអាក្រក់ហើយដល់ទី2ព្រះអង្គលោកសម្ដែងកុសលសោកសម្បទាឲ្យញ៉ាំងកុសលឲ្យដល់ព្រមទី2ព្រះអង្គលោកឲ្យឲ្យយើងនឹងសន្សំធ្វើនៅសេចក្តីល្អពាក្យថាល្អហ្នឹងគឺបានន័យថាបុណ្យមែនទេបុណ្យបុណ្យឬក៏កុសលសេចក្តីល្អអញ្ចឹងកាលណាយើងប្រព្រឹត្តធ្វើនៅសេចក្តីល្អធ្វើនៅទង្វើល្អយើងនឹងទទួលបាននៅផលល្អនឹងធម៌គឺជាធម្មជាតិដែលស្ដែងចេញមកឲ្យយើងឃើញពិតពិតអញ្ចឹងកាលណាយើងធ្វើអាក្រក់បានអាក្រក់យើងធ្វើល្អបានល្អសម្ដែងពីហេតុផលយើងខ្ជិលរៀនអត់ចេះយើងអាសារៀនយើងចូលចិត្តរៀនចេះឃើញទេ ហើយសេចក្តីល្អហ្នឹងអញ្ចឹងកាលណាយើងធ្វើនៅអំពើល្អយើងនឹងទទួលបាននៅផលល្អហើយសេចក្តីល្អយ៉ាងមិនខ្លះសេចក្តីល្អថាការប្រព្រឹត្តធ្វើនៅទង្វើណាដែលមិនប៉ះពាល់ដល់ជីវិតសត្វដទៃឬក៏ប្រយោជន៍របស់សត្វដទៃអ្នកដទៃហ្នឹងសត្វតែជាអំពើល្អហើយហើយតែអំពើណាមួយដែលយើងប្រព្រឹត្តធ្វើទៅមានការបៀតបៀនគេឬក៏កឹបកេងប្របាញ់គេឬក៏ឈ្នានេះគេបៀតបៀនគេដល់អាយុជីវិតដល់អីណាអញ្ចឹងអាហ្នឹងឲ្យគឺថាបាបអំពើអាក្រក់អញ្ចឹងកាលណាបើយើងមិនបៀតបៀនគេយើងមិនប៉ះពាល់នៅអាយុជីវិតគេយើងមិនប៉ះពាល់នៅទ្រព្យសម្បត្តិគេក្នុងខ្លួនរបស់យើងមាននៅសិល5ណាសិល5ហ្នឹងហើយគឺជាដើមនៃកុសលបាណានីកាមេនិសានិងរារក្សាសិល5ហ្នឹងឲ្យបានជាប់លាប់ចឹងទៅកុសលកើតមានណាហើយឈ្មោះថាការសាងធ្វើនៅសេចក្តីល្អគ្រប់ពេលគ្រប់វេលាសាងល្អចឹងទៅបានល្អហើយល្អតាំងពីជាតិនឹងរហូតដល់ទៅបរិយលោកខាងមុខបើកើតជាមនុស្សហ្នឹងក៏ជាមនុស្សដែលល្អប្រសើរមានរូបរាងកាយស្អាតបាតកម្លាំងពលំមាំមួនមានទ្រព្យសម្បត្តិមានញាតិសម្បត្តិមាននៅបញ្ញាសម្បត្តិដោយអំណាចអីដោយអំណាចយើងបានសាងបុណ្យសាងកុសលទុកឲ្យទៅជាតិក្រោយទៀតហើយព្រះអង្គលោកសម្ដែងថាពុពេចកតបញ្ញតាភាពនៃបុគ្គលអ្នកបានធ្វើបុណ្យទុកឲ្យពីខាងដើមហើយព្រះអង្គលោកថាជាមង្គលដល់ដល់ជាសេចក្តីល្អប្រសើរសម្រាប់ជីវិតរបស់យើងហ្នឹងណាហ្នឹងគឺបុគ្គលអ្នកបានធ្វើបុណ្យទុកពីខាងដើមមកណាហើយដល់អវាទទី3លោកសម្ដែងថាសច្ចតៈបរិយោតបណាំងណាឲ្យជំរះនៅចិត្តរបស់យើងនឹងឲ្យផូរផង់ឲ្យប្រះចាកអំពីអកុសលមូលមានលោភៈមានទោសៈមានមោហៈអីជាដើមណាឲ្យជំរះចិត្តនឹងឲ្យស្អាតទៅទៀតណាមិនគាត់កាត់ទេឲ្យជំរះហ្នឹងជំរះឲ្យជ្រៅតិចជំរះឲ្យដល់ឬបន្តិចព្រោះឬគល់នៃអកុសលដែលវាកប់នៅក្នុងចិត្តហ្នឹងជ្រៅហ៎បងជាងកាត់ពេលខ្លះយើងលក់ខូចទៀតដូចព្រះអង្គគ្រប់អង្គព្រះអង្គឯងបានមកបួសក្នុងពុទ្ធសាសនាហ្នឹងព្រះអង្គអត់ធ្វើនៅអំពើបាបទេកាន់នៅធម៌វិន័យរបស់ព្រះអង្គបានល្អប្រសើរចឹងប៉ុន្តែអង្គសួរថាតើក្នុងចិត្តរបស់ព្រះអង្គហ្នឹងអស់បាបពីក្នុងចិត្តអញនៅមើលឃើញណាបាបកក់ច្រើននៅក្នុងចិត្តគឺយកថាដូចជាលោភៈសេចក្តីលោភណាវាកប់ទុកនៅក្នុងសន្តាននៃចិត្តរបស់យើងនឹងជ្រៅតែយើងមិនចេះតាមដានមិនចេះត្រួតពិនិត្យមើលវាទេអត់ដឹងថាសេចក្តីលោភទេជួនកាលមិនលោភចង់បានមកគេទេគ្រាន់តែថាលោភចង់បានរបស់ខ្លួនឯងនេះលោភៈគឺលោភបានមកស្ដោកស្ដាប់ទុកមិនហ៊ានបញ្ចេញមិនហ៊ានយកទៅធ្វើបុណ្យឲ្យទានអីទេទុកណាខ្លះមានអីចឹងទៅទុកឲ្យគាត់ទៅស្អុយចោលទុកឲ្យគាត់ទៅខូចប្រើមិនកើតកុំឲ្យគេដែរអាណាអាហ្នឹងអាឫសគល់នៃលោភៈដែលវាកប់ទុកនៅក្នុងចិត្តរបស់យើងហើយយើងអត់ដឹងថាអញមានតែលោភស្អីអញមានតែចង់បានរបស់គេណារបស់អញដល់អកុសលចិត្តវាកើតនៅក្នុងខ្លួនឯងហ្នឹងហើយដូចទៅទោសៈក្រោធខឹងដល់កំពុងត្រេះរិះពិចារណាធម៌អញ្ចឹងអត់អីចិត្តតិចអូសង្ហេហេស្រួលហើយ ប៉ុន្តែមិនស្រួលមាននរណាមួយដើរមកទាញជើងសក់ឬក៏ផ្ទាត់លក្ខជាតិឲ្យជួនកាលយើងមិនធ្វើអីគេសក់គេមកប្រមាថការជាយើងតែមិនស្រួលហ្នឹងទោសៈហ្នឹងឆាយភ្លាមមកពេញកើតភ្លាមមកហ្មងណាហ្នឹងចឹងអកុសលទាំងឡាយដែលវាកប់ទុកនៅក្នុងសន្តាននៃចិត្តរបស់យើងហ្នឹងវាអត់ទាន់អស់ទេបានជាព្រះអង្គសម្ដែងទៅសច្ចតបរិយោតបណ្ណាំងឲ្យជំរះនៅចិត្តរបស់ខ្លួនហ្នឹងឲ្យស្អាតជំរះនៅចិត្តហ្នឹងឲ្យផូរផង់គឺជំរះជំរុះចោលនៅអកុសលមូលនៅឫសគល់នៃអកុសលទាំង3មានលោភៈមានទោសៈនិងមោហៈឲ្យបានស្អាតឲ្យបានអស់ណាណាអញ្ចឹងអវាទ3យ៉ាងនេះព្រះអង្គលោកសម្ដែងសង្គ្រោះចូលនៅក្នុងបីដកទាំង3នៅក្នុងប្រសូតវិន័យហើយនឹងព្រះអភិធម្មអវាទទី1សព្វបាបស្សៈអករណងមិនឲ្យធ្វើនៅអំពើបាបទាំងពួងបើសង្គ្រោះចូលនៅក្នុងបីដកទាំង3សង្គ្រោះចូលនៅក្នុងអីគេនៅក្នុងវិន័យយៈវិន័យបីដកណាហើយវិន័យបីដកបងដឹងហើយមានប្រមាណធម្មខណ្ឌបងណាវិន័យបីដកមាន21000បឋមខណ្ឌដែលព្រះអង្គលោកសម្ដែងសង្គ្រោះមកចូលក្នុងពាក្យមកឃ្លានេះសព្វបាបស្សៈអករណងមិនឲ្យធ្វើនៅអំពើបាបទាំងពួងសង្គ្រោះចូលនៅក្នុងវិន័យបៃដកមាន21000បឋមខណ្ឌនេះមកបន្ទាត់នេះស្មើនឹង21000បឋមខណ្ឌយល់ទេនឹងការសង្គ្រោះចូលនេះហើយកុសលសោបសម្បទាការញ៉ាំងកុសលឲ្យដល់ព្រមឲ្យប្រព្រឹត្តល្អដាក់ព្រមទៅដោយសច្ចរិតទាំង3មានកាយសច្ចរិតវិជ័យសច្ចរិតហើយនឹងមโนសច្ចរិតបើសង្គ្រោះចូលនៅក្នុងបៃដកគឺចូលនៅក្នុងសតន3បៃដកសតន3ដកមានប៉ុន្មានធំខាន់មាន21000បឋមខណ្ឌនេះសតន3ដក21000បឋមខណ្ឌហ្នឹងបើសំដែងដោយសង្ខេបមានប៉ុណ្ណេះកុសលសោប្រសម្បទាការញ៉ាំងកុសលឲ្យដល់ព្រមដោយសច្ចរិតទាំង3ណាគឺកាយសច្ចរិតវិជ័យសច្ចរិតនិងមโนសច្ចរិតដល់ទី3សច្ចតបរិយោតបណ្ណាំងជំរះចិត្តរបស់ខ្លួនឲ្យផូរផង់សង្គ្រោះចូលក្នុងបៃដកចូលក្នុងអភិធម្មអ្នកបៃដកមានម៉ានមាន42000បឋមខណ្ឌអញ្ចឹងអភិធម្មបៃដកទាំង42000បឋមខណ្ឌនេះបើសំដែងឲ្យសង្ខេបមានម្ល៉េះសច្ចតបរិយោតបណ្ណាំងឲ្យជំរះចិត្តរបស់ខ្លួនឲ្យផូរផង់ឲ្យបរិសុទ្ធ